សូមប្រុងប្រយ័ត្នបងប្អូនព្យុះចំនួន2និងវាយប្រហារក្នុងពេលតែមួយដែលមានឥទ្ធិពលខ្លាំងក្លាជាងមុននិងចេះឥទ្ធិពលមកលើកម្ពុជាផងដែរព្យុះទី13មានឈ្មោះថាប៊ីប៊ីនហ្កានៅមិនទាន់ថមថយឥទ្ធិពលនៅឡើយតែនៅពេលនេះមានព្យុះទី14មួយទៀតដែលមានឈ្មោះថាភូឡាសានដែលនឹងបង្កើនឥទ្ធិពលរួមគ្នាបន្តវាយប្រហារតាមបណ្ដាប្រទេសមួយចំនួនហើយក្នុងនោះក៏មានប្រទេសកម្ពុជាផងដែរបើយោងតាមការប្រកាសរបស់ក្រសួងធនធានទឹកនិងឧតុនិយមបានឲ្យដឹងនៅព្រឹកថ្ងៃទី17ខែកញ្ញាឆ្នាំ2024នេះថាព្យុះទី13ឈ្មោះប៊ីប៊ីនហ្កាជាមួយនឹងព្យុះទី14ឈ្មោះភូឡាសានដែលកើតលើកន្លងតែមួយមានឥទ្ធិពលខ្លាំងលើខ្យល់មូសុងនិរដីបក់លើសមុទ្រអាន់ដាមែនឈូងសមុទ្រថៃគណៈសម្ពាធទាបនៅបន្តគ្របដណ្ដប់លើភាគកណ្ដាលនៃអាងទន្លេមេគង្គសមុទ្រចិនខាងត្បូងនិងលើប្រទេសកម្ពុជាស្ថានភាពបែបនេះចាប់ពីថ្ងៃទី17ខែកញ្ញាដល់ថ្ងៃទី19ខែកញ្ញាឆ្នាំ2024នឹងធ្វើឲ្យតំបន់វាលទំនាបមានសីតុណ្ហភាពអបបរមា23អង្សាសេនិងសីតុណ្ហភាពមធ្យមអតិបរមា34អង្សាសេខ្យល់បក់មកពីទិសនរ័យនិងពីយប់មានល្បឿនមធ្យម4ម៉ែត្រក្នុង1វិនាទីខេត្តបន្ទាយមានជ័យបាត់ដំបងពោធិ៍សាត់សៀមរាបកំពង់ធំកំពង់ឆ្នាំងកំពង់ចាមត្បូងឃ្មុំព្រៃវែងស្វាយរៀងកណ្ដាលតាកែវនិងរាជធានីភ្នំពេញអាចមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនិងខ្យល់កន្ត្រាក់គ្របដណ្ដប់លើផ្ទៃដី 60% តំបន់ខ្ពង់រាបមានសីតុណ្ហភាពមធ្យមអបបរមា23អង្សាសេនិងសីតុណ្ហភាពមធ្យមអតិបរមា33អង្សាសេខ្យល់បក់មកពីទិសនិរដីនិងពាយព្យមានល្បឿនមធ្យម 5.5 ម៉ែត្រក្នុង1វិនាទីខេត្តកំពង់ស្ពឺប៉ៃលិនឧត្តរមានជ័យព្រះវិហារស្ទឹងត្រែងក្រចេះរតនគិរីមណ្ឌលគិរីតំបន់ជួរភ្នំក្រវាញនិងជួរភ្នំដងរែកអាចមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនិងខ្យល់កន្ត្រាក់គ្របដណ្ដប់លើផ្ទៃដី 60% តំបន់មាត់សមុទ្រមានសីតុណ្ហភាពមធ្យមអបបរមា23អង្សាសេនិងសីតុណ្ហភាពមធ្យមអតិបរមា33អង្សាសេខ្យល់បក់មកពីទិសនិរដីនិងទិសពាយ័ព្យល្បឿនមធ្យម5ម៉ែត្រក្នុង1វិនាទីខេត្តកោះកុងព្រះសីហនុកំពតកែបនិងជួរភ្នំបូកគោអាចមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនិងខ្យល់កន្ត្រាក់គ្របដណ្ដប់លើផ្ទៃដី 40% រលកសមុទ្រមានកម្ពស់មធ្យមអបបរមា1ម៉ែត្រកន្លះនិងកម្ពស់មធ្យមអតិបរមា 2.25 ម៉ែត្រគួរជម្រាបដែរថាជុះទីហ្វុងបេប៊ីកាបានបក់បោកចូលក្នុងទីក្រុងសៀងហៃកាលពីព្រឹកថ្ងៃច័ន្ទទី16ខែកញ្ញាជាព្យុះប្រភេទទី1ហើយក៏ជាព្យុះស៊ីក្លូនត្រូពិចដ៏មានឥទ្ធិពលបំផុតរបស់ចិនមិនធ្លាប់កើតមានក្នុងរយៈពេល7ទសវត្សយោងតាមប្រព័ន្ធផ្សព្វផ្សាយរដ្ឋចិនបានរាយការណ៍ថាព្យុះទីហ្វុងបេប៊ីនហ្កាមានល្បឿនខ្យល់កំពូល151ក្នុង1ម៉ោងការប្រកាសអាសន្នពណ៌ក្រហមបានកើតឡើងភ្លាមៗនៅទូទាំងក្រុងសៀងហៃដោយអ្នករស់នៅតាមតំបន់ឆ្នេរសមុទ្រមួយចំនួនត្រូវបានជម្លៀសចេញជើងហោះហើររាប់រយត្រូវបានលុបចោលពីអាកាសយានដ្ឋានសំខាន់ចំនួន2របស់ទីក្រុងសៀងហៃអ្នកស្រុកចំនួន 9,000 នាក់ត្រូវបានជម្លៀសចេញពីស្រុកជុងមីងដែលជាកោះមួយនៅមាត់ទន្លេយ៉ាងស៊ី